បាទនេះគឺជាព័ត៌មានផ្លាច់មួយទៀតបាទគឺខំបរិភោគអាហារឲ្យធាត់ធាត់គឺលះ130គីឡូនិងសុំផូតឲ្យដំណើរការជាផ្លូវការការពីម្សិលមិញដែលជាផ្នែកមួយនៃការជំរុញពីមេដឹកនាំគីមចុងអ៊ុនដើម្បីបង្កើតគ្រឿងបរិការទំនើបដល់គួរឲ្យស្ញប់ស្ញែងជុំវិញទីក្រុងឈុងយ៉ាងផងដែរក្នុងនោះមានដូចជាអាគារខ្ពស់ខ្ពស់មជ្ឈមណ្ឌលជីសេះកន្លែងហាត់ប្រាណកន្លែងបាញ់កំភ្លើងនិងសួនទឹកដ៏ធំដែលសុទ្ធសឹងតែចាប់ផ្ដើ